ជនសង្ស័យក្នុងសំណុំរឿងឃាតកម្មលើយុវតីថៃមកក្នុងស្រុកកំណើតវិញ តលកកខ្មែរយ៉ាងហោចណាស់6នាក់ដែលជាសាច់ញាតិជនសង្ស័យក្នុងសំណុំរឿងសម្លាប់យុវតីជនជាតិថៃត្រូវបានបញ្ជូនមកដល់កម្ពុជាវិញហើយកាលពីរសៀលថ្ងៃទី28ដុល្លាម្សិលមិញតាមច្រកទ្វារអន្តរជាតិដងនៃស្រុកគំរៀងបន្ទាប់ពីពួកគេបានធ្វើបានអាជ្ញាធរថៃឃុំខ្លួនអរិយាពេល8ថ្ងៃមកនោះសាច់ញាតិរបស់ពួកគេឈ្មោះថារសារវ៉ាត់ភេទប្រុសអាយុ21ឆ្នាំរស់នៅក្នុងភូមិប្រកៀបស្រុកឃុំរោងជ្រៃស្រុកថ្មកលខេត្តបាត
ងបានឲ្យដឹងថាក្រោមកិច្ចសហការជាមួយរវាងប្រទេសទាំងពីរសមត្ថកិច្ចបានឈានទៅគាត់ខ្លួនជនសង្ស័យឈ្មោះថារដ្ឋសារ៉ាត់បានកាលពីរសៀលថ្ងៃទី24ខែតុលាឆ្នាំ2015នៅក្នុងស្រុកមង្គលបុរីនៃខេត្តបន្ទាយមានជ័យលោកថាអំឡុងការគាត់ខ្លួនភ្លាមៗសមត្ថកិច្ចថៃក៏បានធ្វើការផ្ទៀងផ្ទាត់រូបដែលនៅក្នុងកាមេរ៉ាសវត្ថិភាពឲ្យសន្និដ្ឋានថាជនសង្ស័យពិតជាឃាតករដែលបានសម្លាប់យុវជនថៃយុវតីថៃនោះពិតមែនបច្ចុប្បន្នជនសង្ស័យឈ្មោះរ៉ាត់សារ៉ាត់ត្រូវបានសាលាដំបងខេត្តបាត់ដំបងសម្រេចឃុំខ្លួនជាបណ្ដោះអាសន្នហើយ។